មន្ត្រីកម្ពុជានៅមានក្រមឡាំងប្រទេសរុស្ស៊ីប្រមេតថាសង្គ្រាមរុស្ស៊ីអ៊ុយក្រែនជិតដល់ការផ្ទុះសង្គ្រាមលោកលើកទី3ហើយលោកដីមិត្រីមេដវេនឌីវអតីតប្រធានាធិបតីនៃប្រទេសរុស្ស៊ីហើយក៏ធ្លាប់កັນណំណៃនយោបាយរដ្ឋមន្ត្រីទៀតផងហើយឥឡូវនេះជាទីប្រឹក្សារង សន្តិសុខទី1បន្ទាប់ពីលោកពូទីនបានថ្លែងដោយប្រមានពិភពលោកថាដំណើរចំពោះតរុកសង្គ្រាមលោកលើកទី3ជិតផ្ទុះហើយនៅពេលនេះស្ថានភាពតានតឹងឈានដល់កម្រិតខ្ពស់បំផុតរវាងរុស្ស៊ី នឹងក្រុម NATO លោកបានបញ្ជាក់ដោយព្រមៀនទៀតថាពិភពលោកឥឡូវនេះកើតក្នុងជំងឺមួយដែលគេហៅថាជំងឺឈពុះទៅរកសង្គ្រាមពិភពលោកថ្មីទៀតនាយករងទី1នៃក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីម្នាក់នេះដែលមានវរហាសាស្រ្តសង្គ្រាមយ៉ាងខ្លាំងចាប់តាំងពីការ ដែលរុស្ស៊ីវាលុកចោលទៅទឹកដីអ៊ុយក្រែនគឺបារោះម្នាក់នេះមិនដែលសំចៃមកម្ដងណាម្ដងទីក្នុងការកំរៀងកំហែងកំតិចពិភពលោកជាមួយនឹងការប្រព្រឹះអាវុធដោយឃ្លីអេកំតិចប្រទេសផ្សេងផ្សេងដូចជាអង់គ្លេសជាដើមនឹងការកំរៀងអ៊ុយក្រែនមិនអោយឈានជើងលុកលុយប្រទេសរុស្ស៊ី ដឹកខាតទុច្ចរាអពតិវិគ្រីមាក្រោយគឺនឹងអាចគ្រោះថ្នាក់ដីសាទីកាបាញ់ប្រហារដល់ក្របនុយក្លេអ៊ែររបស់រុស្ស៊ីសេចក្តីថ្លែងការណ៍របស់អតីតប្រធានាធិបតីរុស្ស៊ីដែលបច្ចុប្បន្នជាមិត្តភក្តិជិតស្និទ្ធរបស់លោកពូទីននេះបានថ្លែងទៀតថាការរអើទៅរកសង្គ្រាមលោកជាថ្មីម្ដងទីគឺអាចចាប់ពីពេលនេះតទៅក៏ថាបានព្រោះពេលនេះសត្រូវរបស់រុស្ស៊ីគឺឃើញនឹងផ្នែកហើយគឺក្រមពួកបច្ចម្ប្រតិក្រម NATO ដែលមិន បានបន្តថយសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននោះទីបែកជាបញ្ឆេះសង្គ្រាមកាន់តែធ្ងន់ធ្ងរថែមទៀតលោកថាពេលវេលានេះដូចធ្វើឲ្យរុស្ស៊ីអះភិបអត់ធ្មត់ជាមួយនឹងពួកប្រចាំប្រទេសអស់នេះហើយលោកបញ្ជាក់ទៀតថានៅពេលនេះកងទ័ពរុស្ស៊ីរៀបរយអស់ហើយរងចាំតការបញ្ជីឲ្យផ្ទុសង្គ្រាមលក្ខណៈត្រង់ត្រេកធំដែលជាសង្គ្រាមថ្មីនៃពិភពលោកទៀតដែលលោកហៅថាវាជាសង្គ្រាម រូបល -sí, -e. ើកទី3អតីតប្រធានាធិបតីរុស្ស៊ីរូបនេះគឺជាកបារម៉ាស៊ីនកូសណារបស់លោកពូទីនដែលគម្រាមជាពួកបច្ចមប្រទេសមិនស្រក្រសារាន uti អ្វីដែលលោកគម្រាមនោះគឺលោកចង់គំនិតពិភពលោកនៃពួក លោកខាងលិចនេះដោយសង្គ្រាមនុយក្លេអ៊ែលោកមើលឃើញថាការបង្កភាពតានតឹងរវាងរុស្ស៊ីនិង NATO ជាពិសេសគឺការការជិញពីការបង្ករឿងរបស់ NATO វាជាពម្រុយទីដែលធ្វើឲ្យរុស្ស៊ីប្រើប្រាស់អាវុធប្រឡាយលោកដើម្បីការពីទឹកដីរបស់ខ្លួន គិតសរបស់ខ្លួននៅឯកិច្ចប្រជុំមួយនៃថ្នាក់រដ្ឋមន្ត្រីការបរទេសមួយនៅទីក្រុងវ៉ាសិនតោនជាកិច្ចប្រជុំប្រចាំឆ្នាំរបស់ខ្លួនការវិសាស្តាមុននេះអនុរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកវេនឌីសេមែនបានដាក់ការបារម្ភថារបបនៅទីក្រុងមូស្គូទំនងនឹងប្រើប្រាស់រលគ្រប់មជ្ឈបាយទាំងអស់ឲ្យទៅខ្លួនគី nemid ព្រៀបក្នុងសង្គ្រាមគឺអាវុធនុយក្លេអ៊ែរក៏អាចនឹងប្រើផងដែរដូចនេះសារដ្ឋអាមេរិកបានប្រមានរួចស្រេចហើយថាពិភពលោកត្រូវការជៀសវេះនូវសង្គ្រាមប្រឡាយโลกដូចនេះយ៉ាងណាលោកស្រីថាអាមេរិកក៏មានសមត្ថភាពក្នុងការទប់ទល់នឹងសង្គ្រាម ដែលកើតឡើងពីការបង្កលរឿងបង្កលមន្ត្រាយធនធ្ងរនៃអាវុធនុយក្លេអ៊ែនេះរបស់រុស្ស៊ីផងដែរអកេលីខាសិកាជែនស្ទូស្ទឺមប៊ឺនៃអង្គការ NATO ហុយធ្វើនេះបានព្រមមិត្តថាផែនការរបស់លោកពូទីនដែលចង់ផ្ទុះសង្គ្រាមនុយក្លេអ៊ែហើយប្រកាសថានឹងដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែនៅលើទឹកដីនៃប្រទេសបេឡារុស្សនោះ វិជាផ្នែកមួយដែលលោកពូទីនមានចិត្តចង់ដូចនេះគឺមិនមែនមានតែនៅក្នុងសម័យនៃសង្គ្រាមអ៊ុយក្រែនរុស្ស៊ីនេះទីគឺលោកពូទីនមានផែនការដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅលើទឹកដីនៃប្រទេសបេឡារុស្សនេះគឺយូរឆ្នាំណាស់មកហើយប៉ុន្តែលោកព្រមមានថាยอมឲ្យបេឡារុស្សគ្រោះថ្នាក់ខ្លួនឯងទៅវិញនោះទីប្រធាននាយធម្ម័យបេឡារុស្សអេលិកសាន់ដឺលូកាឈិនកូដែលគេចាត់ទុកថាជាមិត្តភក្តិចិត្តស្និតបំផុត របស់លោកពូទីនកជាអាយងរបស់លោកពូទីនផងដែតក្នុងចង្ក្រួយនេះលោកនៅតែទទួយកការដែតទីក្រុងមូស្គូចង់ដាក់បង្រៀនក្បាលគ្របនុគលៀរនៅលើទឹកដីរបស់លោកបន្តែកលោកបាយជាថ្លែងប្រួយបរំអំពីសង្គ្រាមដែលអាចកើតមាននៅពេលដែលឆាប់ខាងមុខនេះរវាងកងទ័ពប្រទេសរបស់លោកនិងកងទ័ពអ៊ុយក្រែនលោករមានថាអ៊ុយក្រែនអាចនឹងមានចេតនាវាយប្រហារចូលទៅទឹកដីរបស់លោកជាហេតុធ្វើឲ្យមានសង្គ្រាមនៅអឺរ៉ុបខាងកើត ហើយទាញតរុកសង្គ្រាមរົບខាំងកើតដែលអាចកើតឡើងនៅលើទឹកដីបេឡារុស្សរបស់លោកលោកថាក្រុមសមាជិក NATO ក៏ចង់ឆក់សង្គ្រាមនៅលើទឹកដីរបស់លោកផងដែរដូចនេះការដាក់ពង្រាយក្បាលក្រប់នុយក្លេអ៊ែលោកចាត់ទុកថាជារឿងការពារទឹកដីរបស់លោកប៉ុន្តែយ៉ាងហោចណាស់លោកអេឡេសុងដឺលូខាឆេនโก លលុបតលត្រូវបានអ្នកជំនាញមើលឃើញថាបើបេឡារុសឆ្លាក់ក្នុងសង្គ្រាមដោយសារតែរុស្ស៊ីខ្ចីដៃធួសង្គ្រាមនេះវាជាពម្រុទ្ធទេរបបរបស់លោកលោកខៃឈិនកូការដឹកនាំរាស់លោកលោកខៃឈិនកូនឹងត្រូវផ្ដូររំលំកថាបាទដូររំលំដោយសារទីការអាចវាយសន្ធប់ពីសំណាក់កងតបនៃក្រុម NATO ជាមួយគ្នានេះហើយដែលមានការប្រយុទ្ធរំអំពីការផ្ទុះសង្គ្រាមនុយក្លេអែរ ហើយឈានទៅដល់សង្គ្រាមលោកលើកទី3នោះប្រធាននាយតំដីប៉ូឡូនអង្គជេឌូតាថ្ងៃថ្ងៃនេះបានអំពាវនាវទៅកាន់សហរដ្ឋអាមេរិកឲ្យសហរដ្ឋអាមេរិកជួយយ៉ាងណាយកក្បាលគ្រាប់នុយក្លេអ៊ែរមកដាក់នៅលើតទឹកដីរបស់លោកគឺលោកចង់ប្រាប់ថាបើបេឡារុស្សមានក្បាលគ្រាប់នុយក្លេអ៊ែរឬអីដែរប៉ូឡូនគ្មានក្បាលគ្រាប់នុយក្លេអ៊ែរនោះលោកទទូចថាអាមេរិកជាអ្នកកាពីសนับสนุนធនពិភពលោកនឹងសន្តិសុខពិភពលោកត្រូវតែរក មជ្ឈបាយបញ្ជូនក្បាលក្របនុយក្លេអ៊ែររបស់អាមេរិកនេះមកដាក់ពង្រាយនៅលើទឹកដីប៉ូឡូញប៉ូឡូញមានព្រំដែនជាប់នឹងបេឡារុស្សប៉ុន្តែប៉ូឡូញនេះហើយជាសមាជិក NATO ដ៏ធំនៅអឺរ៉ុបខាងកើតជាប្រទេសដែលផ្ទុកគ្រាប់របស់ពួកបច្ចម្បទេសមុននឹងដឹកទៅឲ្យកងទ័ពអ៊ុយក្រែនតាមដំណឹងមកថាអាវុធយុទ្ធភອນ ក្របរំសើផ្សេងៗឥឡូវនេះកម្ពុងតែស្ថិតក្នុងក្លានស្តុកក្របរបស់ប៉ូឡូនហើយត្រូវបញ្ជូនចৌលទៅទឹកដីអ៊ុយក្រែនឆាប់ៗនេះប្រតិតអតីតប្រធានាទឹកដីរុស្ស៊ីឌីមីត្រីមេតវេនឌីវបានប្រមានថាប្រទេសសមាជិក NATO ដែលជាអ្នកស្តុកអាវុធរបស់ពួកប៉ិចសម្បទីហើយបញ្ជូនទៅឲ្យអ៊ុយក្រែនគឺជាប្រទេសដែលជាអ្នកផ្ដៅមិនមានសង្គ្រាមនៅអឺរ៉ុបខាងកើតផ្ទុះឡើង កថាបាទប៉ុន្តែអ្នកជំនាញផ្នែកយោធាខ្លះទៀតមើលឃើញថាពិភពលោកដែលឆ្លងកាត់សង្គ្រាមលោកលើកទី2លើកទី1ត្រូវនឹងដំណងមិនចាំងឲ្យមានសង្គ្រាមលោកលើកទី3ផ្ទុះឡើងទៀតនោះទេហើយប្រទេសខ្លះក៏ពិបាកនឹងជួយរុស្ស៊ី ដើម្បីធ្វើឲ្យសង្គ្រាមរ িয়াল ដាល់នៅពេញពិភពលោកនោះព្រោះថាសម្ព័ន្ធភាពរបស់សាររដ្ឋអាមេរិកបើប្រៀបនឹងរុស្ស៊ីគឺខុសគ្នាឆ្ងាយណាស់មកដល់ពេលនេះរុស្ស៊ីមានសម្ព័ន្ធភាពរបស់ខ្លួនប្រមាណជា3-4ប្រទេសតែប៉ុណ្ណោះហើយមិនច្បាស់លាស់ទៀតផងសម្រាប់តៃកូរ៉េខាងជើងអេរ៉ង់ក៏មិនប្រកាសថាបើសង្គ្រាម NATO រុស្ស៊ីទូឡើងនោះអេរ៉ង់ក៏មិនអាចហត់ជួយរុស្ស៊ីបានដែរត្រឹមតែទប់សង្គ្រាមនៅក្នុងតំបន់របស់ខ្លួនគឺក៏ជាការពី ផុងដែរចំណែកអ៊ុយក្រែនខាងជើងតំណងក៏ដូចនេះដែរចិននៅនោះវិញដែលជាអ្នកអួតអាងថាជាអ្នកការពារសន្តិភាពពិភពលោកជាអ្នកការពារสนับสนุนពិភពលោកហើយតាំងខ្លួនជាប្រទេសអាប់ជាក្រឹតមិនឈរនៅខាងរុស្ស៊ីមិនឈរនៅខាងអ៊ុយក្រែនក៏ពិបាកគិតថាចិនអាចនឹងហកជួយរុស្ស៊ីដោយរបៀបណានោះទីយ៉ាងហោចណាស់ចិនត្រឹមតែធ្វើឲ្យមានសង្គ្រាម នៅក្នុងតំបន់របស់ខ្លួនតែប៉ុណ្ណោះដោយការវាយយកដែនដីនៃកោះតៃវ៉ាន់ដែលចិនចាត់ទុកថាជាដែនដីរបស់ខ្លួនយោងតាមដំណោះស្រ័យនៃក្រមព្រឹក្សាសន្តិសុខអង្ការសហប្រជាជាតិ 2758នៅឆ្នាំ1971ដូចចេះបាល់ចិនផ្ទុះសង្គ្រាមនៅក្នុងតំបន់មានន័យថាវាអាចផ្ទុះសង្គ្រាមមិនត្រឹមតែចិនទេគឺចិនជាមួយតៃវ៉ាន់ជាមួយអាមេរិកជាមួយប្រទេសជប៉ុនទៀតផងហើយចាំមិនចង់ឥណ្ឌាដែលជាសម្ព័ន្ធភាពនៃចតុភាគីហៅថាខ្វាតមាន4ប្រទេសនោះមានអាមេរិកមានឥណ្ឌាមានអូស្ត្រាលីនិងជប៉ុននោះឥណ្ឌាក៏អាចឆ្កឹកសង្គ្រាមនៅតាមព្រំដែនរបស់ខ្លួនជាមួយនឹងចិនផងដែរព្រោះ ឥណ្ឌាបានអង្កថាខ្លួនគេបាត់បង់ដីទៅភាកីចិនគឺរាប់សែនគីឡូម៉ែត្រឯណោះហើយនៅពេលនេះតបឥណ្ឌានិងតបចិននៅតែប្រឈមមុខដាក់គ្នានៅតាមព្រំដែនរបស់ បុគ្គីនៅឡៅដូទីដូចនេះគេអាចគិតថាសង្គ្រាមលោកលើកទី3នេះបើវាផ្ទុះឡើងក៏គ្មានប្រទេសណាហាក់ទៅជួររុស្ស៊ីដល់ផ្ទល់នោះទេត្រឹមតែបង្កឲ្យសង្គ្រាមនៅក្នុងនំបាន់តែប៉ុណ្ណោះប៉ុន្តែអ្នកជំនាញនៅតែមើលឃើញថាសង្គ្រាមលោកពិបាកនឹងផ្ទុះក្នុងគឺសារ៉ាត់អាមេរិកនិងក្រុម NATO អាចនឹងទូសសង្គ្រាមយ៉ាងលើមបំផត់ជាមួយនៅរុស្ស៊ីហើយបាត់បញ្ចប់សង្គ្រាមយ៉ាងលើមបំផត់ចាប់បាត់បញ្ចប់នោះគេដឹងថាម្ដងពេលនេះប្រជាជនរុស្ស៊ីភ័យច្រណ contai menjang kanavut dambei thoe sangkrim neuloe trek dai ukraine nutei kom tha lai sangkrim chmuoy nung nato nuh dai puok keut tha ba phtu sangkrim rusi nato keu khmien phleu chnea nato nutei